ប្រជាមិត្តជាទីមេត្រីទីបំផុតរុស្ស៊ីហៅអាមេរិកថាសត្រូវពេញពេញមាត់ជាលើកដំបូងហើយរុស្ស៊ីបានហៅសហរដ្ឋអាមេរិកថាជាសត្រូវដែលសម្ដីនេះចេញពីមាត់អ្នកនាំពាក្យអវិមានកម្លាំងលោកឌីមីទ្រីប៉េស្កូវផ្ទាល់តែម្ដងថ្លែងទៅកាន់អ្នកសារព័ត៌មានកាលពីថ្ងៃអង្គារទី4ខែមិថុនាលោកប៉េស្កូវនិយាយថាការបដិសេធរបស់ទីក្រុងវ៉ាស៊ីនតោនដែលមានអនុញ្ញាតឲ្យអតីតទាហានជើងទឹកអាមេរិកអធិការកិច្ចអាវុធរបស់អង្គការសហប្រជាជាតិនិងសហការីអតីតលោក Scott Witter ធ្វើដំណើរទៅកាន់ទីក្រុង Petersburg គឺបង្ហាញពីអយុធនីយការដ៏ឃោរឃៅក្នុងការរារាំងពលរដ្ឋអាមេរិកមិនឲ្យប្រស័យទាក់ទងជាមួយសហព័ន្ធរុស្ស៊ីឥឡូវនេះយើងគឺជាសត្រូវរបស់គេហើយគេក៏ជាសត្រូវរបស់យើងដែរដំបូងឡើយរុស្ស៊ីមិនដែលហៅសហរដ្ឋអាមេរិកថាជាសត្រូវពេញពេញមុតដូចនេះទេពលគឺទីក្រុងមូស្គូធ្លាប់តែហៅទីក្រុង Washington និងជាប្រទេសលោកខាងលិចដែលអបធំនិងបំពាក់បំពន់អ៊ុយក្រែនក៏ដូចជាដាក់ទណ្ឌកម្មរុស្ស៊ីថាជារដ្ឋអាមេតឬគូបដិបកប៉ុណ្ណោះយ៉ាងណាក្តីគេនៅតែមិនទាន់ច្បាស់ថាតើការប្រើពាក្យសត្រូវបែបនេះអាចធ្វើឲ្យលោកប្រធានាធិបតី Vladimir Putin ផ្លាស់ប្តូរគោលនយោបាយលើគូប្រជែងដែរឬអត់គ្មានអ្វីត្រូវឆ្ងល់ឡើយគេដឹងយ៉ាងច្បាស់ថាការប្រើពាក្យពេចខ្លាំងៗបែបនេះគឺបន្ទាប់ពីការសម្រេចចិត្តរបស់ទីក្រុង Washington អនុញ្ញាតឲ្យទីក្រុង Kiev ប្រើប្រាស់អាវុធដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកប្រឆាំងទៅនឹងគោលដៅនៅក្នុងប្រទេសរុស្ស៊ីទោះបែបនេះក្តីអ្នកនាំពាក្យសន្តិសុខសេតាវិមានលោក John Kirby បានចេញមកបញ្ជាក់ថារដ្ឋាភិបាលទីក្រុង Washington មិនចង់ឲ្យការប្រឈមមុខដាក់គ្នារវាងទីក្រុង Kiev និងទីក្រុង Moscow ប្រែក្លាយទៅជាសង្គ្រាមលើកទី3ទេអ៊ុយក្រែនអាចប្រើអាវុធអាមេរិកបាញ់ចូលដីរុស្ស៊ីបានតែលើគោលដៅបន្ទាយទីតាំងបាញ់ផ្លោងនិងមូលដ្ឋានយោធាដែលរុស្ស៊ីប្រើដើម្បីបង្កើតតំបន់ស្រទាប់នានាប៉ុណ្ណោះប្រជាមិត្តជាទីមេត្រីអាមេរិកតែងតែឈរពីក្រោយខ្នងលោក Zelensky លើគ្រប់ជំហានទាំងអស់នៃរូបមន្តសន្តិភាពអ៊ុយក្រែនសហរដ្ឋអាមេរិកតែងតែឈរជើងនៅពីក្រោយខ្នងលោកប្រធានាធិបតី Volodymyr Zelensky គ្រប់ជំហានទាំងអស់ពាក់ព័ន្ធទៅនឹងរូបមន្តសន្តិភាពក៏ដូចជាដំណោះស្រាយពន្លត់ភ្លើងសង្គ្រាមនៅអ៊ុយក្រែននេះជាការលើកឡើងរបស់អ្នកនាំពាក្យសេតាវិមានលោក John Kirby និងចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានថាកាលពីថ្ងៃទី5ខែមិថុនាកន្លងទៅថ្លែងប្រាប់អ្នកសារព័ត៌មានក្នុងសន្និសីទតាមអនឡាញកាលពីថ្ងៃពុធលោក Kirby បាននិយាយថាចាប់តាំងពីលោក Zelensky ដាក់ចេញរូបមន្តសន្តិភាព10ចំណុចមកគ្មានប្រទេសណាចេញមុខជំរុញក៏ដូចជាសម្របសម្រួលឲ្យវាដំណើរការខ្លាំងជាងអាមេរិកនោះទេដូច្នេះយើងនៅពីក្រោយគ្រប់ជំហានមួយមួយទាំងអស់នៃរូបមន្តសន្តិភាពរបស់រដ្ឋាភិបាលទីក្រុងគីវទោះបីយ៉ាងណាលោកប្រធានាធិបតីជូបៃដិននឹងមិនអញ្ជើញទៅចូលរួមក្នុងកិច្ចប្រជុំកំពូលស្តីពីសន្តិភាពអ៊ុយក្រែនដែលរៀបចំឡើងនៅប្រទេសស្វីសនាថ្ងៃទី15ដល់ថ្ងៃទី16ខែមិថុនាខាងមុខនេះនោះទេប៉ុន្តែនឹងបញ្ជូនលោកស្រីអនុប្រធានាធិបតី Kamala Harris និងទីប្រឹក្សាសន្តិសុខជាតិលោក Jake Sullivan ធ្វើជាអ្នកតំណាងឲ្យសហរដ្ឋអាមេរិកនៅក្នុងព្រឹត្តិការណ៍មួយនេះកិច្ចប្រជុំកំពូលស្តីពីសន្តិភាពអ៊ុយក្រែនដែលនឹងរៀបចំឡើងនៅរមណីយដ្ឋាន Bukinstok ក្នុងប្រទេសបានអញ្ជើញគណៈប្រតិភូជាង160ប្រទេសឲ្យចូលរួមអង្គុយចរចាពន្លឺនៃការពន្យល់ផ្លូវសង្គ្រាមនៅអ៊ុយក្រែនហើយក្នុងនោះក៏រួមមានទាំងក្រុមប្រទេស G7 G20 និង BRICS ផងដែរយ៉ាងណាមិញអាញាធិបតេយ្យស្វីសមិនបានហាមាត់ហៅប្រទេសរុស្ស៊ីឲ្យទៅចូលរួមនោះទេពាក់ព័ន្ធទៅនឹងបញ្ហានេះដែរលោកប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បាននិយាយថារុស្ស៊ីនឹងមិនស្នើសុំឲ្យគេអញ្ជើញឲ្យចូលរួមក្នុងព្រឹត្តិការណ៍នេះទេប្រសិនបើទីក្រុងមូស្គូមិនចង់នៅទីនោះទន្ទឹមនោះរដ្ឋ
មន្ត្រីការបរទេសរុស្ស៊ីលោកសេកៃឡារ៉ូក៏បានកត់សម្គាល់ដែរថាកិច្ចប្រជុំនេះគឺគ្មានន័យហើយទីក្រុងមូស្គូមិនបានឃើញការត្រៀមខ្លួនរបស់ប្រចាំប្រទេសសម្រាប់កិច្ចសន្ទនាដោយស្មោះត្រង់នោះទេទោះយ៉ាងណារុស្ស៊ីមិនដែលបដិសេធគំនិតនៃការចរចាដោះស្រាយជម្លោះជាមួយទីក្រុងគីវឡើយគឺបញ្ជាក់ថាកិច្ចប្រជុំកំពូលស្តីពីសន្តិភាពអ៊ុយក្រែនដែលស្នើរៀបចំឡើងដោយលោកប្រធានាធិបតីវ៉ូឡូឌីមីស្លែនស្គីនៅប្រទេសស្វីសមានគោលបំណងកសាងរូបមន្តសន្តិភាពសម្រាប់អ៊ុយក្រែនដូចជាការដកទ័ពរុស្ស៊ីចេញពីទឹកដីរបស់អ៊ុយក្រែនការដោះដូរអ្នកទោសជាមួយរុស្ស៊ីបញ្ហាធម្មពលនិងសន្តិសុខនុយក្លេអ៊ីរក៏ដូចជាការបញ្ជូនកុមារទៅកាន់ប្រទេសរុស្ស៊ីវិញជាដើមខណៈកិច្ចប្រជុំនោះទៀតសោតក៏រួមមានសំណើផ្សេងផ្សេងផ្អែកលើធម្មនុញ្ញអង្គការសហប្រជាជាតិនិងគោលការណ៍សំខាន់សំខាន់នៃច្បាប់អន្តរជាតិផងដែរប្រជាមិត្តជាទីមេត្រីទាក់ទងទៅនឹងព័ត៌មាននេះក៏ត្រូវបានបញ្ចប់តែមុននឹងបញ្ចប់សូមខន្តីអភ័យទោសកាលលោកមានពាក្យពេចន៍លឹះលោះខ្វះខាតដោយប្រការណាមួយសូមប្រជាមិត្តអធិស្ឋានហើយក៏សូមជួយចុច Like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណនិងសូមជម្រាបលា